មេដឹកនាំរដ្ឋាភិបាលទីក្រុងភ្នំពេញលោកហ៊ុនសែនបានប្រមានដកមន្ត្រីថ្នាក់ក្រោមជាតិនិងអាជ្ញាធរមូលដ្ឋានក៏ដូចជាមន្ត្រីក្នុងជួរកងកម្លាំងប្រដាប់អាវុធចេញពីមុខតំណែងភ្លាមប្រសិនបើនៅតែអសកម្មនិងមិនបង្ក្រាបលបែងស៊ីសងខុសច្បាប់ដូចជាជលមន់កន្ទុយលេខឬហៅថាឆ្នោតវៀតណាមបាននៅក្នុងមូលដ្ឋាននិមួយៗនោះ អ្នកតាមដានសង្គមយល់ថាកម្ពុជាមិនគួរមានការចាញ់អាញាបានសម្រាប់ប្រតិបត្តិការលបែងស៊ីសងនៅតាមមូលដ្ឋានទេព្រោះទង្វើនេះជានិច្ចការបង្កការខូចខាតសេដ្ឋកិច្ចគ្រួសាររបស់ប្រជាពលរដ្ឋនិងបង្កបញ្ហាសង្គមផ្សេងៗជាច្រើនទៀតហើយមួយវិញទៀតក៏អាចបាត់បញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគ្មានប្រសិទ្ធភាពនាយកប្រតិបត្តិនៃសម្ព័ន្ធគណៈនៃភាពសង្គមកម្ពុជាលោកសុនជ័យយល់ថាកម្ពុជាមិនគួរទាញយកប្រយោជន៍
ដែលជាការបង្ហាញពីការគោរពចំពោះសិទ្ធិសេរីភាពរបស់ប្រជាជនក្នុងការចូលរួមលេងសកម្មភាពនិងការប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិតដើម្បីបង្កើតការងារនិងការសិក្សាដែលជាការបង្ហាញពីការគោរពចំពោះសិទ្ធិសេរីភាពរបស់ប្រជាជនក្នុងការចូលរួមលេងសកម្មភាពនិងការប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិតដើម្បីបង្កើតការងារនិងការសិក្សាដែលជាការបង្ហាញពីការគោរពចំពោះសិទ្ធិសេរីភាពរបស់ប្រជាជនក្នុងការចូលរួមលេងសកម្មភាពនិងការប្រើប្រាស់ប្រព័ន្ធអ
mình mình chỉ được mùi đài sạ xong xong rạp sàn phía bài chấp nó tì mình sạ xong đời xa tay là bài miền Paul Khát tràn chiêng ca đài bàn Paul chìm nành ở quên trong nay bà thêm mình chạm mặt đồ bà chia bộ rõ đâm bây áp hình vọt năng sân đẹp hiếp lúc dòng cầm ơn còn xong qua thá mùa hạt đà nhà thơm mình bằng kháu là bánh xì xong còn lòng mớt cứ anh mở bí pháp rồi dạy bí tỏa luôn đại tử tù bàn bí gần lại là bánh xì xong khó chụp bạp nú hay khách anh mở bí gần lại là bánh miền khăn ông càng bí kháu thống hay mà giang tiết bà hai chia nhà thơm mùa là thán mình bán kết đọc bà nhà hà ní bà khuyên bà bình chia bí thân hạ lư bà tam lục dòng cơm ến rót thay bị bát cua tại đầu ở nhà ban sau lô tô đã sau chụp bắp nâng tre tam đan tour pin đất sẽ cam mập hiệp mình tre một thang này ban đất đó họ đặt tô lưu mình tre nát đã hiện chưa liệt vừa cam mập hiệp tiền giờ pro giói pin là bánh xí sòn đi bà sân chia bắt bị chia bị thanh lơ oi bậc cạp bòn là bài hai thanh lơ bài chia tranh ở nhà ban oi lên là bài sau chụp bắp đây bà đợi lô tô đợi ai chờ đó mà nè bạn ta bài nhà này bia bật tiếng bật tư này dạng mạch bạn này chỉ rương mùi sống khăn bởi sân chia miễn ca bằng crab oi tờ bằng crab à lệ khả nạ cru xa tội tại bọn bài gặp bệnh gặp bọc y hô hai tớ đọc bê phụ nó lên bán mô lên lô tô em nhá mô cái lấy lô tô à cái lấy bọn là bài sọc cho bạp nâng hai bạn chẳng ta cái lấy nâng dương trâu tờ su thả ta bật sự tập hiếp này ca bằng crab nơi cái lấy nà bạn ការពីថ្ងៃទី17ខែកញ្ញានេះលោកខុនសែនបានបង្ហោះសារជាសម្លេងដែលមានរយៈពេលជាង21នាទីនៅលើទំព័រ Facebook ផ្លូវការរបស់លោកដែលបានបញ្ជាយ៉ាងម៉ឺងម៉ាត់ទៅកម្មន្ត្រីថ្នាក់ក្រោមជាតិនិងអាជ្ញាធរពាក់ព័ន្ធឲ្យបង្ក្រាបឲ្យអស់នៅលបែងស៊ីសងខុសច្បាប់គណៈសកម្មភាពបើកលបែងស៊ីសងដែលជ្រើសក្រោមស្លាកលបែងលូតូនិងមានអាជ្ញាបានស្រោចច្បាប់បានរីកដាលនៅតាមហាងកាហ្វេនិងហាងគុយទាវជាដើមលោកក៏បានបញ្ជាអាជ្ញាធរឲ្យបិទហាងរកស៊ីណាដែលនៅតែបន្តបើកលបែងស៊ីសងទាំងនោះឲ្យបានជាដាច់ខាតប្រសិនបើរកឃើញនោះខ្ញុំគិតថាកន្លែងលេងលបែងមួយចំនួនមិនមែនមន្ត្រីមូលដ្ឋានមិនដឹងនោះទេទាំងកម្លាំងនគរបាលឬអាវុធហត្ថឬមន្ត្រីរដ្ឋបាលរបស់យើងក៏ប៉ុន្តែបញ្ហាថិតនៅត្រង់ថាអស់លោកមានឆន្ទៈធ្វើឬមិនធ្វើឬក៏កន្លែងនោះជាទីកន្លែងនៃការរកប្រាក់របស់អស់លោកនេះជាចំណុចដែលខ្ញុំគួរតែត្រូវនិយាយដោយត្រង់ត្រង់ទៅកាន់អស់លោកតំណងលោកសង្កត់ធ្ងន់ថាខ្ញុំមិនយឺតដៃជាមួយនឹងការដកចោលចេញពីមុខតំណែងជាមួយអភិបាលខេត្តឬអភិបាលរងឬអភិបាលស្រុកឬក៏ឋានៈនាយកហ៊ាននគរបាលអាវុធហត្ថចាប់ពីសាស5ឡើងលើខ្ញុំនឹងចេញអនុក្រឹត្យដើម្បីបញ្ចប់ភារកិច្ចចោលតម្រង់សាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយលោកអានសវណ្ណារាជឿថាបើសិនរដ្ឋាភិបាលពិតជាអាចលុបបំបាត់លបែងស៊ីសងខុសច្បាប់នៅតាមមូលដ្ឋានបានពិតមែននោះគឺរដ្ឋាភិបាលនិងគណៈបកប្រជាជនកម្ពុជានឹងអាចទទួលបានការគាំទ្រនិងអាចទាក់ទាញទឹកចិត្តប្រជាពលរដ្ឋបានមួយកម្រិតបន្ថែមទៀតតែផ្ទុយទៅវិញបើរដ្ឋដោះស្រាយមិនបានគ្រាន់តែជាការដាក់បទបញ្ជានិងគោលការណ៍ច្បាប់តែការអនុវត្តផ្ទុយនោះវាក៏បណ្ដាលឲ្យគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកំពុងដឹកនាំប្រទេសអាចបាត់បង់ប្រជាប្រិយភាពរបស់ខ្លួនវិញផងដែរគូបញ្ជាក់ផងដែរថារដ្ឋាភិបាលកម្ពុជាបានបង្កើតក្រុមការងារបង្ក្រាបការលេងល្បែងស៊ីសងខុសច្បាប់គ្រប់ប្រភេទដោយបានចេញសេចក្តីសម្រេចកាលពីថ្ងៃទី16ខែកញ្ញានេះចាត់តាំងលោកសុកផលរដ្ឋលេខាធិការក្រសួងមហាផ្ទៃជាប្រធានក្នុងការធ្វើការងារនេះបាទតាមសេចក្តីសម្រេចរបស់រដ្ឋាភិបាលគឺក្រុមការងារបង្ក្រាបល្បែងស៊ីសងខុសច្បាប់នេះត្រូវរៀបចំផែនការវិធានការគោលការណ៍ណែនាំដើម្បីឲ្យអាជ្ញាធរមានសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់អនុវត្តបង្ក្រាបនៅរាល់ការលេងល្បែងស៊ីសងខុសច្បាប់គ្រប់ប្រភេទនិងបទល្មើសផ្សេងទៀតពាក់ព័ន្ធនឹងសកម្មភាពជួញដូរមនុស្ស VOA មិនទាន់អាចសុំការអត្ថាធិប្បាយពីរដ្ឋលេខាធិការក្រសួងមហាផ្ទៃលោកសុកផលដែលជាប្រធានដឹកនាំបង្ក្រាបល្បែងស៊ីសងខុសច្បាប់នេះតាមប្រព័ន្ធទូរស័ព្ទបាននៅឡើយទេនៅថ្ងៃច័ន្ទនេះ
tôi chia giang nát nè non biết non cao than ở cơ ba rít thành phần bệnh lục sang sọc say ha pravi ấy nơi thay chân đi thả trong rịa pê pê thay cứ thay sáu nơi thay tết anh nhà thờ rít thành phần bệnh ban khóc luôn menu praman chặt sập nét tiệt tên ca bằng cao là bay si song này đại rùa mình cần lại chặt chân Việt Nam nâng cần lại chặt bát tam propon internet chỉ đam ពីថ្ងៃដែលយើងអនុវត្តវិញពីថ្ងៃទី17នឹងដល់7ថ្ងៃគឺយើងអនុវត្តក្រាបតាមរបបមួយករណីនៃការសម្ពោធមួយទីតាំងយើងខត់មនុស្សបានចាត់តំណែងក្នុងនឹងត្រីតាមរបបដែលប្រាំនេះដោយឡែកអនុប្រធានគណៈបកភ្លើងទៀនលោកសុនឆៃយល់ឃើញថារដ្ឋាភិបាលគួរតែដកអាជ្ញាប័ណ្ណឆ្នោតឬល្បែងលោតូជាដើមឲ្យអស់ពីមូលដ្ឋានព្រោះវាមានការច្របូកច្របល់គ្នាហើយការនេះគឺងាយស្រួលដល់អាជ្ញាធរក្នុងការបង្ក្រាបនិងណែនាំដល់ប្រជាពលរដ្ឋ
ក្រាបបនលបែងស៊ីសងនេះនឹងត្រូវជ្រើសរើសតែងតាំងមន្ត្រីណាដែលមានចំណេះដឹងពិតប្រាកដដើម្បីដោះស្រាយបញ្ហាប្រឈមនានាឲ្យបានយូរអង្វែងរីឯការពិរិទ្ធនីភ្នំពេញខ្ញុំលោកលៀបលៀប VOA